ងនេះបាទឥឡូវខ្ញុំមីស្ទ័រប៊ូណាមបាទខ្ញុំចង់ចេញវីដេអូមួយនិយាយសុំទោសបាទពិតជាសុំទោសមែនទេបាទសុំទោសទៅកាន់ Channel បាល់ទះមួយបាទគាត់បានថាខ្ញុំអញ្ចឹងណាសុំទោសមែនទេបាទហើយគាត់ថាទៅបើសិនគាត់អាចគាត់អាចទេមកប្រាប់ខ្ញុំមុនក៏បានដែរថាយកវីដេអូខ្ញុំទៅពោលចេះអត់សមទេបងគួរតែឈប់អញ្ចឹងណាខ្ញុំមិនឈប់ហ្នឹងតែគាត់អត់មានទេមកប្រាប់ខ្ញុំមុនទេបាទគាត់ចេញវីដេអូមកគឺទៅថាខ្ញុំចង់ចង់អញ្ចឹងណាបងហ្នឹងហើយថាទៅវាជាកំហុសរបស់ខ្ញុំដែរអញ្ចឹងដែលយកវីដេអូមកគាត់ដោយមានការអនុញ្ញាតណាប៉ុន្តែវាមិនមែនមានតែខ្ញុំទេបងគឺមានភេកច្រើនដែលគាត់យកទៅប៉ុន្តែត្រង់តែភេកគេអត់ល្បីភេកគេអត់ល្បីអញ្ចឹងទៅវីដេអូវាអត់អាចចូលចេញទៅក្រៅច្រើនទេប៉ុន្តែភេកខ្ញុំល្បីពេលដែលភេកខ្ញុំល្បីទៅគឺវាចូលចេញគាត់ឃើញតែភេកខ្ញុំមួយអញ្ចឹងណាអីថាទៅត្រូវនឹងខ្ញុំមាន channel បាល់ទះដែរអញ្ចឹងណាប៉ុន្តែខ្ញុំមិនដែលបានយកវីដេអូពីក្នុង channel គាត់មកពោះក្នុង channel ខ្ញុំទេខ្ញុំយកតែវីដេអូក្នុង page ទេដោយពេលដែលខ្ញុំពោះទៅ fan fan គាត់ចិត្តតែបងសុំវីដេអូមួយទៀតបងសុំវីដេអូមួយទៀតអញ្ចឹងណាខ្ញុំគឺចិត្តថាដាក់ឲ្យគាត់ទៅហើយខ្ញុំក៏បានកាត់វីដេអូចេញ logo គាត់ចេញដែរពេលដែលខ្ញុំផ្សាយចេញទៅគឺវីដេអូ logo របស់គាត់គឺជាប់នៅលើវីដេអូនៅលើ page របស់ខ្ញុំអញ្ចឹងណាអញ្ចឹងគឺធ្វើឲ្យគាត់កាន់តែល្បីទេអញ្ចឹងព្រោះវីដេអូចេញមកគឺឈ្មោះ channel របស់គាត់នៅលើវីដេអូហ្នឹងងខ្ញុំអត់បានកាត់ចេញឯបានកាត់អីទេហើយសុំទោសមែនទេបាទគឺពិតជាសុំទោសហើយចាប់ពីលើក្រោយទៅចាប់ពីថ្ងៃនេះទៅចាប់ពីពេលដែលចេញវីដេអូទៅគឺខ្ញុំឈប់យកវីដេអូគាត់ទេបាទហើយក៏សុំទោស fan ដែរបាទ fan ដែល like page Mr. Buna បាទហើយនឹងពីចូលចិត្តបាទគឺសុំទោសមែនទេបាទខ្ញុំនឹងជាយាមរកវីដេអូខ្លីៗអីផ្សេងមកដាក់ឲ្យមកជំនួសគាត់តែមើលវីដេអូរបស់ខ្ញុំបាទខ្ញុំនឹងឡើងទៅថតផ្ទាល់ខ្លួនឯងបាទខ្ញុំនឹងឡើងទៅថតបាល់ទះផ្ទាល់ខ្លួនឯងនៅក្នុងពេញបាទខ្ញុំនឹងទៅខ្លួនឯងបាទថ្ងៃនេះអ្នកទាំងអស់គ្នាបើសិនតែបន្តជួយគ្រប់គ្រងខ្ញុំផងបាទខ្ញុំនឹងឡើងទៅភ្នំពេញនៅថ្ងៃប្រហែលជាថ្ងៃ15បាទនឹងឡើងទៅភ្នំពេញទៅបាន6 7ខែបាទទៅថតបាល់ឲ្យអ្នកទាំងអស់គ្នាមើលបាទសូមអរគុណបាទសូមជួយ like ជួយ share វីដេអូនេះនឹងផងបាទអរគុណច្រើនបាទ